ខ្ញុំសូមសួរដាក់សំណួរទៅវិញតើកម្ពុជាគួរតែមានផ្លូវទឹកដឹកជញ្ជូនសេដ្ឋកិច្ចដែរឬទេនេះខ្ញុំសូមសួរទៅអស់លោកវិញថាតើកម្ពុជាត្រូវការមានផ្លូវទឹកនិងកំពង់ផែដឹកទំនិញដែរឬទេទី1តើកម្ពុជាប្រសិនបើនឹងត្រូវមានតើគួរធ្វើកន្លែងណាទើបសមរម្យទើបត្រឹមត្រូវប៉ុន្តែប្រសិនបើយើងចំណុចតូចមួយពាក់ព័ន្ធជាមួយនឹងការដឹកជញ្ជូននេះមានចំណុចខ្វះខាតហើយចំណុចប៉ះពាល់ហើយវាបង្កធ្វើឲ្យមានតម្លៃដឹកជញ្ជូនថ្លៃវាធ្វើឲ្យកំណើននៃទំនិញមានតម្លៃខ្ពស់มันអាចប្រកួតប្រជែងជាមួយគេបានហើយក៏ប៉ះពាល់ដល់សេដ្ឋកិច្ចក្នុងស្រុកជាមួយនឹងប្រជាជនយើងខ្លាំងអញ្ចឹងថាទោះធ្វើយ៉ាងម៉េចឥឡូវបញ្ហាប្រឈមយើងឃើញទាំងអស់គ្នាឯងខ្ញុំអត់ចង់អត់សុំសុំមិនលើកអំពីរឿងទឹករឿងភ្លើងរឿងអគ្គិសនីឯងអត់និយាយរឿងប្រេងសាំងឯទៀតយើងនិយាយតែអំពីការវិកខ្ចប់នឹងដឹកជញ្ជូនលោកយាយតាថាតើយើងជួបបញ្ហាប្រឈមនឹងបញ្ហានឹងទេឥឡូវយើងសួរមើលហើយយើងដោះស្រាយមិនបាទអាហ្នឹងឯងអញ្ចឹងឥឡូវយើងត្រូវដោះស្រាយមិនបើសិនជាលោកយាយលោកតាពុកម៉ែបងប្អូនដាក់ខ្លួនឯងជារដ្ឋាភិបាលឥឡូវយើងឥឡូវពុកម៉ែបងប្អូននិយាយជាមួយខ្ញុំថាជារដ្ឋាភិបាលមួយចុះអញ្ចឹងឥឡូវសួរថាយើងដោះស្រាយយ៉ាងម៉េចដើម្បីជួនប្រជាជនហើយយ៉ាងណាមិញរាជរដ្ឋាភិបាលដែលដឹកនាំដោយសម្តេចបវរធិបតីហ៊ុនម៉ាណែតបន្តអំពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហ្នឹងគឺលោកធ្វើយ៉ាងហ្នឹងតើត្រឹមត្រូវដែរឬទេឥឡូវពុកម៉ែបងប្អូននៅសាក់គិតទាំងអស់គ្នាព្យាយាមទាំងអស់គ្នាយើងគុំគិតថាយើងជាបុគ្គលខាងណាខាងណាឥឡូវយើងគិតថាយើងជាបុគ្គលជាបញ្ញវន្តមួយចុះយើងជាអ្នកឈរនៅកណ្ដាលមួយចុះណាខ្ញុំសូមនិយាយនេះខ្ញុំមិនសូមនិយាយមិនលំអៀងទៅខាងណាទេតែខ្ញុំលើកអំពីប្រសិនបើយើងជារាជរដ្ឋាភិបាលមួយហើយយើងជួបនៅបញ្ហាដែលជាក់ស្ដែងប្រទេសយើងកំពុងតែខ្វះខាតឬក៏យើងអតិផរណាទំនិញឡើងថ្លៃនេះតើយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងគ្រប់មធ្យោបាយដែលអាចធ្វើឲ្យទំនិញទីផ្សារចុះខ្សោយឲ្យចុះថោកឬក៏ធ្លាក់ទាបវិញដើម្បីឲ្យមានស្ថិរភាពសេដ្ឋកិច្ចដើម្បីឲ្យមានចរន្តដោះដូរប្រកួតប្រជែងនៅក្នុងពិភពលោកបានគ្រប់ជ្រុងទាំងអស់យើងត្រូវតែដោះស្រាយមែនអត់លោកយាយតាយើងត្រូវដោះស្រាយទាំងអស់តែឥឡូវយើងជ្រើសរើសដំណោះស្រាយយើងមិនអាចដោះស្រាយបញ្ហា100ក្នុងពេលតែមួយបានទេយើងអាចដោះស្រាយបញ្ហាមួយនៅក្នុងពេលមួយបានឬក៏យើងអាចដោះស្រាយបញ្ហា2 3នៅក្នុងពេលតែមួយបានប្រសិនបើបញ្ហាហ្នឹងវាប្រជាប់គ្នាវាផ្ទាក់តងគ្នាបាទអញ្ចឹងលោកយាយតាក្នុងជ្រើសទាំងអស់ពុកម៉ែបងប្អូនក្នុងជ្រើសទាំងអស់នៃបញ្ហាយើងត្រូវជ្រើសយកបញ្ហាហើយយើងយកមកដោះស្រាយឥឡូវមានបញ្ហាច្រើនណាស់ឥឡូវលោកយាយតាថាមានបញ្ហាច្រើនណាស់តែខ្ញុំសូមលើកថាបញ្ហាមួយនៅក្នុងជ្រុងសេដ្ឋកិច្ចពាក់ព័ន្ធជាមួយនឹងការដឹកជញ្ជូនតើលោកយាយលោកតាត្រូវការដោះស្រាយយ៉ាងម៉េចប្រសិនបើប្រឈមផ្លូវគោកដឹកបានតិចណាជាបឋមសូមនមស្ការចំពោះព្រះធរណថេរៈគ្រប់ព្រះអង្គក៏ដូចជាគោរពជ្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាវិលមកជួបសាជាថ្មីនៅក្នុងវីដេអូដ៏ពិសេសមួយដែលប្លែកចំណៃសោតតារម្មណ៍របស់ពុកម៉ែបងប្អូនជាពិសេសគឺមានលោកឪពុកអ្នកម្ដាយពុកម៉ែបងប្អូនមួយចំនួនគាត់បានសំណូមពរឲ្យខ្ញុំជួយបង្ហាញអំពីតកតងជាមួយនឹងប្រេជីកហ្វូណនតើប្រេជីកហ្វូណនមានគុណសម្បត្តិអ្វីឬក៏មានគុណវិបត្តិអ្វីហើយមានផលប្រយោជន៍យ៉ាងណាសម្រាប់ប្រទេសជាតិហើយតើវាបំរើនយោបាយខាងណាខាងណីវាប៉ះពាល់អីទេវាមានអ្វីដែលជាស្នូលអ្វីដែលជាផ្ទៃក្នុងនៅក្នុងការអភិវឌ្ឍគម្រោងប្រជីវណ្ណ
បាទនេះគឺជាប្រធានបទក្តៅមែនតែនប៉ុន្តែខ្ញុំនឹងសាកព្យាយាមលើកជាហេតុផលនៅកណ្ដាលមួយប៉ុន្តែមុននឹងលើកបង្ហាញនេះខ្ញុំសូមបង្ហាញអំពីសាវតាខ្ញុំបន្តិចសិនដើម្បីឲ្យពួកម៉ែបងប្អូនបានជ្រាបខ្លះក្រែងលោថាមិនបានជាដឹងមិនបានជាស្គាល់ខ្ញុំបាទជាអតីតអ្នកបួសធ្លាប់បួសនៅព្រំដែនខាងស្រុកកំរៀងហើយក៏បានបន្តការសិក្សាបញ្ចប់បាក់ឌុបឌីប្លូមបាលីហើយក៏បន្តចូលសិក្សាបញ្ចប់នៅឯកទេសវិទ្យាសាស្ត្រអប់រំនិងព័ត៌មានវិទ្យាឯកទេស General Management ហើយនឹងបានសិក្សាវិទ្យាសាស្ត្រនយោបាយក្រៅប្រព័ន្ធហើយការងារដែលខ្ញុំធ្លាប់ដកពិសោធន៍និងប្រឡូកគឺជាបុគ្គលិក Research and Development នៅ SUBB ហើយបន្ទាប់ពីនឹងទៅខ្ញុំបានធ្វើការកិច្ចការងារខាងគម្រោងជាមួយនឹងក្រុមហ៊ុនបារាំងនិងអាមេរិកកាំងព្រមទាំងដកពិសោធន៍ជាមួយនឹងការស្រាវជ្រាវពាក់ព័ន្ធជាមួយនឹងបូរាណវិទ្យាអក្សរសាស្ត្រអក្សរសិល្ប៍ប្រវត្តិសាស្ត្រក្បួនតម្រាសាស្ត្រហោរាសាស្ត្រវេជ្ជសាស្ត្រសិប្បសាស្ត្រហើយក្បាច់យុទ្ធគុណសាស្ត្រជាដើមដែលខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវអស់រយៈពេលច្រើនឆ្នាំមកហើយមិនតិចជាង10ឆ្នាំទេអញ្ចឹងទៅនៅក្នុងរឿងបញ្ហាប្រទេសជាតិយើងទាំងមូលវាមានច្រើនដែលខ្ញុំឧស្សាហ៍និយាយអំពីអរិយធម៌វប្បធម៌ខ្មែរក៏គឺដើម្បីបង្ហាញជាកញ្ចក់ឆ្លុះមើលខាងក្រៅពីព្រោះថាមានសម្បូរអ្នកដែលបង្ហាញអំពីការដែលមើលទៅមុខរហូតដូចជាឡានដែលយើងបើកបោទៅមុខយើងមើលទៅមុខក៏ប៉ុន្តែរាល់ការបាត់យើងត្រូវមើលកញ្ចក់ក្រៅឬក៏រាល់ការដែលយើងប្រជែងឬក៏វ៉ាចែងវ៉ាហ្នឹងគឺយើងត្រូវតែមើលកញ្ចក់មើលក្រៅដើម្បីឲ្យជៀសវាងការគ្រោះថ្នាក់យ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងគម្រោងអភិវឌ្ឍប្រជាហ្វូណនដែលមានមតិទាំងការសំយល់ព្រមសំស្របឬក៏មតិស្របក៏ដូចជាមានមតិផ្ទុយឬក៏មតិប្រឆាំងគំនិតប្រឆាំងអញ្ចឹងខ្ញុំសូមឲ្យពុកម៉ែបងប្អូនទាំងសងខាងងាកមកស្ដាប់ដោយឈរនៅលើជំហរកណ្ដាលមួយដោយឈរលើស្មារតីជាតិដោយឈរលើផលប្រយោជន៍ជាតិហើយដោយឈរលើស្មារតីជាតិនិយមទាំងអស់គ្នាយើងត្រូវងាកសម្លឹងមើលអំពីបញ្ហានឹងជាក់ស្ដែងជាជាងយើងស្ដាប់មួយចំហៀងទៅមួយចំហៀងធម្មតាតែកាលណាយើងលំអៀងទៅខាងណាគឺយើងចូលចិត្តទៅខាងនឹងឯងអញ្ចឹងទៅយើងអត់អាចឃើញឬក៏អាចយល់អំពីស្មារតីរបស់ភាគីម្ខាងទៀតទេនឹងប្រសិនបើយើងឈរនៅក្នុងភាពលំអៀងដែលយើងហៅថាអកតិអកតិដោយការខឹងស្អប់អកតិដោយភ័យខ្លាចអកតិដោយសារល្ងង់អកតិដោយសារស្រឡាញ់បាទអញ្ចឹងឥឡូវងាកមកសាកព្យាយាមស្ដាប់ជាមួយខ្ញុំចំពោះគម្រោងប្រជិកហ្វូណនដែលចូលនេះប្រសិនបើតទៅមុខទៅតើការធ្វើនឹងគឺមានផលប្រយោជន៍អ្វីខ្លះហើយមានផលចំណេញអ្វីខ្លះហើយតើតើមានតែសម័យនេះទេដែលធ្វើឬក៏មាននៅសម័យណាដែរដែលធ្វើបាទនេះគឺជាប្រធានបទក្តៅមួយដែលលោកយាយតាពុកម៉ែបងប្អូនគួរគិតគួរពិចារណាហើយខ្ញុំក៏បានលើបានដឹងបានមរយៈធំមកហើយក៏ប៉ុន្តែចេះតែមិនមានពេលធ្វើវីដេអូខាងបច្ចុប្បន្នភាពដែលពាក់ព័ន្ធជាមួយនឹងគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលជាទូទៅខ្ញុំចូលចិត្តបង្ហាញអំពីក្បាច់គុណក៏ដូចជាអសសិលអសសាសមុនអាគមឬក៏តម្រាសាសហោរាសាសជាដើមទៅដល់លោកយាយលោកតាពុកម៉ែបងប្អូន
តែក្នុងថ្ងៃនេះសូមឪពុកម្ដាយបងប្អូនព្យាយាមតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទឲ្យពីដើមរហូតដល់ចប់ពាក់ព័ន្ធនឹងការវិនិច្ឆ័យការអភិវឌ្ឍប្រជាហ៊ុននអញ្ចឹងពុកម៉ែបងប្អូនច្បាស់ជាជ្រាបនឹងបានដឹងហើយថារដ្ឋាភិបាលថ្មីក៏បានបន្តនៅគម្រោងរបស់រាជរដ្ឋាភិបាលចាស់ដែលដឹកនាំដោយសម្ដេចធិបតីបវរធិបតីហ៊ុនម៉ាណែតបន្តអំពីសម្ដេចតេជោហ៊ុនសែនអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលមានគម្រោងធ្វើព្រែកជីកហ្វូណនហេតុអីលោកពុកម៉ែបងប្អូនយូសួរហេតុអីដែលយើងត្រូវធ្វើបាទហេតុអ្វីដែលយើងត្រូវធ្វើហើយតើមានតែយើងក្នុងសម័យនេះទេដែលធ្វើឬក៏មាននៅក្នុងសម័យណាដែលធ្វើអញ្ចឹងឥឡូវលោកយាយលោកតាពុកម៉ែបងប្អូនត្រូវសួរដាក់សំណួរទៅលើខ្លួនឯងថាប្រសិនបើលោកឪពុកម្ដាយពុកម៉ែបងប្អូនជារដ្ឋាភិបាលជាអ្នកដឹកនាំរដ្ឋាភិបាលយើងទាំងអស់គ្នាជាអ្នកដឹកនាំរដ្ឋាភិបាលថាតើយើងគួរធ្វើមធ្យោបាយដឹកជញ្ជូនតាមផ្លូវទឹកដែរឬទេអានេះយើងសួរខ្លួនឯងណាលោកយាយលោកតាយើងដាក់សំណួរសួរទាំងអស់គ្នាថាតើយើងគួរតែធ្វើមធ្យោបាយដឹកទំនិញទៅតាមផ្លូវទឹកដែរឬទេបាទអញ្ចឹងប្រសិនបើលោកយាយលោកតាពុកម៉ែបងប្អូនថាអោះមិនដឹងទេខ្ញុំមិនដឹងទេខ្ញុំមិនដែររៀនដែរសូត្រឲ្យពាក់ព័ន្ធរឿងហ្នឹងអញ្ចឹងខ្ញុំនឹងលើកពីបញ្ហាផលចំណេញដល់តូចបំផុតសិនណាខ្ញុំលើកផលប្រយោជន៍ដល់តូចមួយសិនដើម្បីឲ្យលោកយាយតាពុកម៉ែបងប្អូនបានជ្រាបបានដឹងកាលណាបើយើងមិនមានផ្លូវដឹកជញ្ជូនផ្លូវដែកនិងផ្លូវទឹកយើងមើលអំពីផ្លូវគោកវាចំណាយពេលយូរលោកយាយតាចំណាយពេលយូរហើយវាបង្កភាពរាំងស្ទះនៅលើផ្លូវថ្នល់ដូចជារថយន្តធំធំដែលដឹកនៅលើផ្លូវវាធ្វើឲ្យផលប៉ះពាល់អ្វីខ្លះទីមួយវាធ្វើឲ្យខូចផ្លូវទោះបីជាផ្លូវល្អប៉ុណ្ណាក៏ដោយណាលោកយាយតាផ្លូវល្អប៉ុណ្ណាក៏ដោយក៏រមែងនឹងខូចនឹងដាច់នឹងកឡុកនឹងកហោងបាទនឹងទី1ទី2នឹងបង្កផលប៉ះពាល់ដល់ចរាចរឡានកុងតឺន័រធំធំបុកជាមួយនឹងរថយន្តតូចតូចជាមួយនឹងម៉ូតូជាមួយនឹងកង់ជាមួយនឹងអីហ្នឹងគឺគ្រោះថ្នាក់ច្រើនមែនទែននៅក្នុងស្រុកយើងអញ្ចឹងយើងថាពីសម័យមុនយើងខ្លាចអេតតែសម័យនេះខ្លាចគ្រោះថ្នាក់ចរាចរតែម្ដងគ្រោះថ្នាក់ចរាចរណ៍នេះគឺបង្ហាញនៅតន្ន័យដ៏ខ្ពស់ដែលមានគ្រោះថ្នាក់ដោយសារគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងទាំងបើកបោះសវឹងក្តីទាំងការដឹកជញ្ជូនតាមផ្លូវគោកនឹងក្តីវារមែងមានផលប៉ះពាល់ច្រើនម្យ៉ាងវិញទៀតការដឹកជញ្ជូនតាមផ្លូវគោកនេះវាបង្កឲ្យមានផលប៉ះពាល់ដល់ថ្លៃដើមមានន័យថាយើងដឹកបានតិចហើយត្រូវបង់ច្រើនត្រូវបង់ឧទាហរណ៍ថាមកកុងតឺន័រនឹងខ្ញុំឧទាហរណ៍តូចឯងលោកយាយតាឧទាហរណ៍ថាមកកុងតឺន័រនឹងយើងបង់300ឧទាហរណ៍ពីបាត់ដំបងទៅភ្នំពេញអញ្ចឹងបើសិនជាដឹកតែមកកុងតឺន័រនឹងយើងអត់គ្រប់គ្រាន់នឹងតម្រូវការដឹកចេញឯងយើងត្រូវដឹកប្រមាណកុងតឺន័រយើងត្រូវដឹកច្រើនមែនទែនដើម្បីឲ្យបានគ្រប់មួយកុងតឺន័រនឹងគ្រប់មួយកប៉ាល់ហើយមួយកប៉ាល់នឹងឧទាហរណ៍ថាមួយកប៉ាល់នឹង100កុងតឺន័រចេញពី100កុងតឺន័រនឹងទៅបានមួយកប៉ាល់បាទមនវិយបាទអញ្ចឹងទៅវាមានការចំណាយខ្ពស់ចំណាយច្រើនមែនទែនអញ្ចឹងវាបង្កឲ្យអតិផរណាសេដ្ឋកិច្ចរបស់យើងមានតម្លៃខ្ពស់វាចំណុចដែលធ្វើឲ្យមានតម្លៃខ្ពស់នៅក្នុងសេដ្ឋកិច្ចទំនិញទីផ្សារនេះវាមានច្រើនជ្រុងតែខ្ញុំសូមតែលើកអំពីពាក់ព័ន្ធជាមួយនឹងថ្លៃដឹកជញ្ជូនតែប៉ុណ្្នឹងសិនទេលោកយាយតា
បាទអញ្ចឹងឃើញថា3ចំណុចនេះលោកយាយតាយើងឃើញថាបង្កផលប៉ះពាល់ដល់សេដ្ឋកិច្ចរបស់យើងទេបង្កផលប៉ះពាល់ដល់សេដ្ឋកិច្ចយើងណាវាពិបាកមែនតើបាទអញ្ចឹងបើសិនជាយើងឃើញប្រភពហើយថាយើងកម្ពុជាយើងត្រូវតែធ្វើផ្លូវទឹកដែរឬទេឥឡូវរឿងផ្លូវដែកក៏នៅតែមានការដឹកជញ្ជូននៅតែមានតម្លៃខ្ពស់ទៀតអញ្ចឹងតម្លៃដឹកនាំជញ្ជូនតាមផ្លូវទឹកនេះគឺវាកាត់បន្ថយការខូចផ្លូវកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ទម្លាក់ថ្លៃទំនិញទីផ្សារពួកម៉ែបងប្អូនពីសម័យមុនយើងការដោះដូរពាណិជ្ជកម្មនៅទំហំតូចអញ្ចឹងការប្រកួតប្រជែងសង្គ្រាមសេដ្ឋកិច្ចមានថាការប្រកួតប្រជែងគ្នាខ្លាំងណាស់ប្រសិនបើកម្ពុជាយើងចង់អភិវឌ្ឍឲ្យខ្លាំងទៅជាប្រទេសជឿនលឿនឲ្យខ្លាំងទៅជាប្រទេសអភិវឌ្ឍខ្ពស់លុះត្រាតែយើងមានការប្រកួតប្រជែងខ្លាំងជាមួយគេមានថាតម្លៃផលិតរបស់យើងធូរតិចទៅយើងអាចលក់ទៅក្នុងទីផ្សារក្នុងតម្លៃមួយដែលសមរម្យហើយគេទទួលយកតំណែងរបស់យើងគេប្រើប្រាស់តំណែងរបស់យើងកាលណាបើពិភពលោកគេប្រើប្រាស់តំណែងរបស់យើងច្រើនអញ្ចឹងយើងក៏នឹងបង្កើនផលកាន់តែខ្លាំងបើយើងបង្កើនផលកាន់តែខ្លាំងចរន្តនៃសេដ្ឋកិច្ចរបស់យើងគឺថាវាមានលំហូរទៅមកខ្លាំងតែម្ដងប៉ុន្តែប្រសិនបើយើងចំណុចតូចមួយពាក់ព័ន្ធជាមួយនឹងការដឹកជញ្ជូននេះមានចំណុចខ្វះខាតហើយចំណុចប៉ះពាល់ហើយវាបង្កធ្វើឲ្យមានតម្លៃដឹកជញ្ជូនថ្លៃវាធ្វើឲ្យកំណើននៃតំណែងមានតម្លៃខ្ពស់มันអាចប្រកួតប្រជែងជាមួយគេបានហើយក៏ប៉ះពាល់ដល់សេដ្ឋកិច្ចក្នុងស្រុកជាមួយនឹងប្រជាជនយើងខ្លាំងអញ្ចឹងថាធ្វើយ៉ាងម៉េចឥឡូវបញ្ហាប្រឈមយើងឃើញទាំងអស់គ្នាឯងខ្ញុំអត់ចង់អត់សុំមិនលើកអំពីរឿងទឹករឿងភ្លើងរឿងអគ្គិសនីឯងអត់និយាយរឿងប្រេងសាំងឯទៀតយើងនិយាយតែអំពីការវិកខ្ចប់នឹងដឹកជញ្ជូនលោកយាយតាថាតើយើងជួបបញ្ហាប្រឈមនឹងបញ្ហានឹងទេឥឡូវយើងសួរមើលហើយយើងដោះស្រាយមិនបាទអាហ្នឹងអញ្ចឹងឥឡូវយើងត្រូវដោះស្រាយមិនបើសិនជាលោកយាយលោកតាពុកម៉ែបងប្អូនដាក់ខ្លួនឯងជារដ្ឋាភិបាលឥឡូវពុកម៉ែបងប្អូននិយាយជាមួយខ្ញុំថាជារដ្ឋាភិបាលមួយចុះអញ្ចឹងឥឡូវសួរថាយើងដោះស្រាយយ៉ាងម៉េចដើម្បីជួនប្រជាជនហើយយ៉ាងណាមិញរាជរដ្ឋាភិបាលដែលដឹកនាំដោយសម្តេចបវរធិបតីហ៊ុនម៉ាណែតបន្តអំពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហ្នឹងគឺលោកធ្វើយ៉ាងហ្នឹងតើត្រឹមត្រូវដែរឬទេឥឡូវពុកម៉ែបងប្អូននៅសាក់គិតទាំងអស់គ្នាព្យាយាមទាំងអស់គ្នាយើងគុំគិតថាយើងជាបុគ្គលខាងណាខាងណាឥឡូវយើងគិតថាយើងជាបុគ្គលជាបញ្ញវន្តមួយចុះយើងជាអ្នកឈរនៅកណ្ដាលមួយចុះណាខ្ញុំសូមនិយាយនេះខ្ញុំមិនសូមនិយាយមិនលំអៀងទៅខាងណាទេតែខ្ញុំលើកអំពីប្រសិនបើយើងជារាជរដ្ឋាភិបាលមួយហើយយើងជួបនៅបញ្ហាដែលជាក់ស្ដែងប្រទេសយើងកំពុងតែខ្វះខាតឬក៏យើងមានអតិផរណាសេដ្ឋកិច្ចនេះអតិផរណាទំនិញឡើងថ្លៃនេះតើយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងគ្រប់មធ្យោបាយដែលអាចធ្វើឲ្យតំណែងទីផ្សារចុះខ្សោយឲ្យចុះថោកឬក៏ធ្លាក់ទាបវិញដើម្បីឲ្យមានស្ថិរភាពសេដ្ឋកិច្ចដើម្បីឲ្យមានចរន្តដោះដូរប្រកួតប្រជែងនៅក្នុងពិភពលោកបានគ្រប់ជ្រុងទាំងអស់យើងត្រូវតែដោះស្រាយមែនអត់លោកយាយតាយើងត្រូវដោះស្រាយទាំងអស់តែឥឡូវយើងជ្រើសរើសដំណោះស្រាយយើងមិនអាចដោះស្រាយបញ្ហា100ក្នុងពេលតែមួយបានទេយើងអាចដោះស្រាយបញ្ហាមួយនៅក្នុងពេលមួយបានឬក៏យើងអាចដោះស្រាយបញ្ហា2 3នៅក្នុងពេលតែមួយបានប្រសិនបើបញ្ហាហ្នឹងវាប្រជាប់គ្នាវាផ្ទាក់តងគ្នាបាទអញ្ចឹងលោកយាយតាក្នុងជំរើសទាំងអស់ពុកម៉ែបងប្អូនក្នុងជំរើសទាំងអស់នៃបញ្ហាយើងត្រូវជ្រើសយកបញ្ហាហើយយើងយកមកដោះស្រាយឥឡូវមានបញ្ហាច្រើនណាស់ឥឡូវលោកយាយតាថាមានបញ្ហាច្រើនណាស់ត
តែខ្ញុំសូមលើកថាបញ្ហាមួយនៅក្នុងជ្រុងសេដ្ឋកិច្ចពាក់ព័ន្ធជាមួយនឹងការដឹកជញ្ជូនតើលោកយាយលោកតាត្រូវការដោះស្រាយយ៉ាងម៉េចប្រសិនបើប្រឈមផ្លូវគោកដឹកបានតិចហើយមិនដឹកច្រើនគឺអស់ថ្លៃហើយផ្លូវដែកវានឹងបានច្រើនវាអស់ថ្លៃវាធូរបន្តិចតែវានៅតែថ្លៃទៀតប៉ុន្តែបើផ្លូវទឹកគឺមានការដែលដឹកជញ្ជូនធូរថ្លៃមែនតើមានថាធ្លាក់ចុះមែនពីព្រោះការដឹកតាមកប៉ាល់ដឹកតាមកណូតនេះវាមានការដឹកជញ្ជូនបានច្រើនហើយវាកាត់បន្ថយថ្លៃដឹកជញ្ជូនម្យ៉ាងវិញទៀតការដឹកជញ្ជូនដ៏ងាយស្រួលនេះគឺតាមផ្លូវទឹកនេះដូចខ្ញុំលើកពីពាក់ព័ន្ធនឹងកត្តាដែលនិយាយពីបញ្ហាផ្លូវគោកអំបញ្ញមិញនេះគឺវាមានផលប៉ះពាល់យ៉ាងច្រើនតែខ្ញុំសូមលើកតែ3ទេបើពុកម៉ែបងប្អូនឃើញថាមានបញ្ហាអីច្រើនជាងនឹងទៀតសូមខមមិនដាក់ក្នុង Channel YouTube របស់ខ្ញុំចុះខ្ញុំមានពេលវេលាដែលល្អខ្ញុំនឹងអានហើយខ្ញុំនឹងឆ្លើយតបជាមួយនឹងលោកយាយតាពុកម៉ែបងប្អូនវិញបាទនឹងពាក់ព័ន្ធជាមួយរឿងហ្នឹងម្យ៉ាងមិញទៀតលោកយាយតាពាក់ព័ន្ធជាមួយនឹងកំពង់ផែការដឹកជញ្ជូនរបស់យើងត្រូវដឹកជញ្ជូនទៅប្រទេសជិតខាងណាទៅប្រទេសជិតខាងហើយវាហាក់ដូចជាយើងដើម្បីឆ្លងតំណែងនឹងទៅសហគមន៍អឺរ៉ុបឬក៏ទៅសហគមន៍ទ្វីបអាហ្វ្រិកឬក៏អាមេរិកអីជាដើមនេះគឺយើងប្រឈមជាមួយនឹងការឆ្លងប្រទេសរបស់គេឆ្លងការដឹកជញ្ជូនជាមួយនឹងកប៉ាល់ធំធំដែលយើងដាក់ពីអូបទៅកប៉ាល់ហើយកប៉ាល់ទៅនីវៀដឹកតំណែងឯហ្នឹងគឺថាវាមានការប្រឈមហើយនៅខ្ចីដង្ហើមគេដកអញ្ចឹងប្រសិនបើយើងមាននៅកំពង់ផែដោយខ្លួនឯងគឺវាមានផលចំណេញបាទអញ្ចឹងលោកយាយតាពុកម៉ែបងប្អូនប្រសិនបើរាជរដ្ឋាភិបាលមុនយើងធ្វើការដោះស្រាយឬក៏រៀបចំគម្រោងអភិវឌ្ឍនៅលើបញ្ហាអ្វីមួយយើងត្រូវមើលទៅខាងក្រោយវិញតើតើប្រទេសកម្ពុជាយើងមានការដោះដូរតំណែងតាមជើងសមុទ្រទេតាមជើងទឹកទេបាទនៅតាមជើងទឹកនៅតាមជើងសមុទ្រនេះគឺយើងមានដូចគ្នាលោកយាយតាពុកម៉ែបងប្អូនបាទខ្ញុំបានស្រាវជ្រាវឯកសារជាច្រើនខ្ញុំឃើញថានគរខ្មែរដែលមានការអភិវឌ្ឍដែលមានការអភិវឌ្ឍវិស័យដឹកជញ្ជូនតាមជើងទឹកនេះគឺមាននៅក្នុងសម័យដែលមុនដំបូងហ្នឹងគឺសម័យណាទៀតខ្ញុំមិនដឹងទេតែខ្ញុំស្រាវជ្រាវឃើញថាវាមានការដោះដូរពាណិជ្ជកម្មដូចជាឯកសារជីតខ្វាន់ឯកសារត្រងងារឯកសាររស់ចន្ទ្របតឯកសារជាច្រើនទៀតដែលនិយាយអំពីការដោះដូរតំណែងតាមជើងទឹកបាទតាមជើងទឹកនៅក្នុងរាជព្រះនាងលីវីព្រះនាងសុសមាលីវីសោមាភគវតីនាគីទេវីដែលមានព្រះស្វាមីជាសម្ដេចកៅដិនដែលគ្រប់គ្រងនៅរាជបុរៈឬក៏នៅតំបន់ខេត្តឃ្លាំងនៅក្នុងទឹកដីកម្ពុជាក្រោមបាទអញ្ចឹងនៅក្នុងសម័យព្រះនាងលីវីដើមគ្រិស្តសករាជនគរខ្មែរឬក៏នគរខ្មែរសម័យមហាចក្រហ្វូណនមាន25តំបន់តាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំហើយមានរាជធានី3មានរាជធានី3រាជធានី1នៅសោមបុរៈរាជធានី1នៅសេវបុរៈរាជធានី1ទៀតនៅរាជបុរៈអញ្ចឹងសោមបុរៈនេះគឺនៅតំបន់សមុទ្រកំពង់សោមកំពតកោះកុងនេះជាដើមនេះជាតំបន់រាជធានីមួយដែលព្រះនាងរាជធានីរបស់ព្រះនាងដាក់រាជធានីកណ្ដាលនៅទីហ្នឹងថាអំណាចកណ្ដាលបាទរដ្ឋបាលអំណាចកណ្ដាលកាលពីមុនគឺនៅកុរុងវនំ
ក្រុងវណ្ណំហ្នឹងគឺនៅលើភ្នំកូលែនអីតាមការស្រាវជ្រាវរបស់ខ្ញុំលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យឪពុកលោកឪពុកអ្នកម្ដាយពុកម៉ែបងប្អូនជាការសិក្សាស្រាវជ្រាវរបស់ខ្ញុំទេហើយយ៉ាងណាទៀតយើងអាចធ្វើការសិក្សាស្រាវជ្រាវបន្តទៀតអញ្ចឹងអំណាចកណ្ដាលកាលពីមុនមុនព្រះនាងលូជីដែលដឹកនាំដោយព្រះនាងមាតរមាវតីទេវីគេហៅថាអំណាចកណ្ដាលអំណាចកណ្ដាលគឺនៅរាជធានីមហិន្ទ្របុរៈដែលមហិន្ទ្របុរៈនេះឈ្មោះក្រោយប៉ុន្តែនៅនឹងគេហៅថាក្រុងវណ្ណំក្រុងវណ្ណំឬក្រុងភ្នំបាទភ្នំកលែងគឺជារាជធានីភ្នំបាទអញ្ចឹងដល់សម័យព្រះនាងលូជីព្រះនាងមកគ្រប់គ្រងអពដែលថាអំណាចរបស់ព្រះនាងរឹកធំនៅខាងកំពង់សោមខាងកំពតខាងប្រសិទ្ធនុនេះខាងកោះកុងនេះអញ្ចឹងតំបន់ទាំងអស់ហ្នឹងគេហៅថាកំពង់ថ្មហើយក៏រហូតដល់ក្លាយទៅជាកំពង់សិលាដែលយើងសម័យក្រោយគេហៅថាសោមបុរៈបាទអញ្ចឹងនៅខាងវិយាថាបុរៈខតកែវដែលដឹកនាំដោយព្រះនាងកុជិនតីអញ្ចឹងរាជធានីគេថា25តំបន់តែមានរាជធានី3មានរាជធានី3ដែលមានដែនអំណាចស្វយ័តធំធំនៅខាងវិយាថាបុរៈហ្នឹងគឺនៅខាងតកែវហ្នឹងជារាជធានីធំមួយឬថាដូចយើងសម័យបច្ចុប្បន្នថារាជធានីភ្នំពេញប៉ុន្តែវាមានអាក្រុងទំនើបទំនើបដូចជាក្រុងកំពង់សោមដូចជាក្រុងបាត់ដំបងឬក៏ក្រុងប៉ោយប៉ែតជាដើមហ្នឹងវាជាទីតំបន់ដែលដោះដូរសេដ្ឋកិច្ចខ្លាំងជាទីក្រុងពាណិជ្ជកម្មខ្លាំងចឹងទៅអញ្ចឹងនៅក្នុងរាជធានីវិយាថាបុរៈនៅខាងខេត្តតកែវហ្នឹងក៏អញ្ចឹងដែរអញ្ចឹងកាលណាបើបារាំងឬក៏អ្នកប្រាជ្ញគាត់សិក្សាស្នាជ្រៅឃើញនៅតកែវអញ្ចឹងទៅគាត់ថាតកែវនោះវាជាដែនដីរាជធានីអង្គរភ្នំមុនដំបងអញ្ចឹងទៅខ្ញុំមិនបដិសេធថាគេខុសទេប៉ុន្តែការសិក្សាស្នាជ្រៅរបស់ខ្ញុំយើងខ្ញុំឃើញវាមានតំណែងផ្សេងបាទអញ្ចឹងរាជធានីរាជបុរៈនោះគឺនៅខេត្តឃ្លាំងរាជធានីដែលដឹកនាំដោយសម្ដេចចៅដិនសម្ដេចចៅដិនឬក៏ភូមិពលាមដើមរបស់លោកឈ្មោះថាកៅកម្ពុដែលរហូតដល់ឯកសារខ្លះយើងប្រឌិតថាទៅជាឥសីកម្ពុនឹងនាងមេរាអញ្ចឹងទៅប៉ុន្តែពលាមលីវយីពលាមពេញថាសុសមាលីវយុទ្ធសមាភគវតីនិកិតិវិអញ្ចឹងនៅក្នុងសម័យនោះមានការដោះដូរពាណិជ្ជកម្មជាមួយនឹងចក្រភពអេស៊ីបចក្រភពអីនេះយើងមានពាណិជ្ជកម្មជាមួយចក្រភពរូម៉ានជាដើមយើងមានសំណៅផោះតាងយើងមានកាក់ខ្ញុំបានចូលទៅសារមន្ទីរអេសានវរម័នឃើញមានកាក់ដែលលំនាំចេញពីខាងឥណ្ឌាខាងរូមខាងក្រិចខាងអីហ្នឹងយើងមានកាក់ហើយយើងក៏មានការផលិតនៅប្រាក់នៅកាក់ដោះដូរពាណិជ្ជកម្មផ្សេងផ្សេងដែរមិនមែនផលិតត្រឹមតែសម័យលង្វែកនេះទេណាអាហ្នឹងការដោះដូរពាណិជ្ជកម្មការដោះដូរសេដ្ឋកិច្ចហើយគឺការដោះដូរតាមជើងទឹកដូចជាតាពុកម៉ែបងប្អូនចាប់ស្ពីសម័យព្រះនាងគឺព្រះនាងពង្រឹងនិងពង្រឹងកងទ័ពជើងទឹកខុសអំពីដូនតារបស់ព្រះនាងដូនតារបស់ព្រះនាងគឺក្នុងរាជរបស់បកូណាកៅធាននៅក្នុងឆ្នាំ56មុនគ្រិស្តសករាជគឺពង្រឹងកងទ័ពជើងគោកប៉ុន្តែមកដល់សម័យព្រះនាងនៅក្នុងឆ្នាំ40ជើង5ជើងហ្នឹងគឺនៅក្រោយគ្រិស្តសករាជហ្នឹងគឺបរិរកងទ័ពជើងទឹកនោះមកដល់សម័យព្រះនាងចៅរបស់ព្រះនាងគឺប្របាទហ្វាន់ជេមៀនសូរិយវងស្រីមីឬគេហៅថាប្របាទស្រីមីក្នុងសម័យនោះគឺមានការពង្រឹងកងទ័ពជើងទឹករឹតតែខ្លាំងជាងសម័យលោកយាយទៅទៀតបាទអានេះគឺយើងពាក់ព័ន្ធជាមួយនឹងដែលខ្ញុំចង់លើកអំពីសាវតាយើងមានការធ្វើប្រេតយើងមានការធ្វើប្រេតសម័យនោះគេយកភូមិសាស្ត្រដែលមានស្ថានភាពអូស្ទឹងហូរជាស្រេចហើយតំបន់ខ្លះទៀត
គឺត្រូវជីកប្រេកតែម្ដងត្រូវជីកប្រេកដើម្បីដោះដូរអញ្ចឹងឥឡូវថាសម័យហ្នឹងវាវែងវាឆ្ងាយពេកលោកយាយតាពុកម៉ែបងប្អូនយើងងាកមកដល់សម័យអង្គរសម័យអង្គរការអភិវឌ្ឍផ្លូវទឹកកម្មាគមផ្លូវទឹកនេះគឺវាជួយសង្គ្រោះខ្លាំងមែនតើវាជួយវាឲ្យអាហ្នឹងវាជារូម៉ូដែលអញ្ចឹងនៅក្នុងសម័យមហានគរគេយកស្ថានទីភូមិសាស្ត្រដែលវាមានទឹកស្រាច់និងភូមិសាស្ត្រដែលយើងធ្វើដោយវាដោយថាបង្ហាប់ដីឬក៏ធ្វើព្រំដីដើម្បីទប់ទឹកទប់ទល់ជាមួយនឹងភ្នំតែម្ដងដើម្បីបង្កើនទឹកខ្លាយទៅជាប្រព័ន្ធធារាសាស្ត្រដើម្បីស្រោចស្រពនៅកសិកម្មអញ្ចឹងនៅពេលដែលមានប្រភពទឹកយើងមានពាក្យកប្លែងថាមានទឹកមានត្រីដូចរឿងចៃក្រោតអញ្ចឹងពេលណាដែលយើងមានទឹកយើងមិនមែនបានតែផលដំណាំកសិកម្មតែប៉ុណ្្នឹងទេវាមាននៅផលនៃសាដ៏មហិមាមាននៅផលនៃសាដ៏មហិមាអញ្ចឹងហើយបានពីបរមបរាណលោកធ្វើអញ្ចឹងប៉ុន្តែសួរថានៅក្នុងសម័យបុរាណគេឈរលើការអភិវឌ្ឍ4និយាយអំពីដីទឹកភ្លើងខ្យល់ដីគេត្រូវតែបង្កើននៅកសិកម្មហើយរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធឲ្យបានច្បាស់ល្អគឺរៀបចំហើយផ្លូវសម័យដូនតាយើងក្នុងសម័យអច្ឆរិយៈលោកយាយតាមពុកម៉ែបងប្អូនយើងគិតមើលតើមានម៉ែត្រអីទៅវាស់ផ្លូវត្រង់ត្រង់ផ្លឹងបើថាគេធូរផ្លូវហ្នឹងទៅត្រង់ផ្លឹងតែម្ដងហើយអត់នេះអត់មានងាកកាច់កុងអីទេគឺថាយើងឃើញយើងមើលឃើញផោះតាំងទៅផ្លូវពីមួយទៅមួយហ្នឹងគឺថាត្រង់ត្រង់ហ្នឹងត្រង់ត្រង់ផ្លឹងតែម្ដងបាទអានេះយើងនិយាយពីភិអច្ឆរិយៈតើដូនតាយើងគាត់គិតមិនបាទហ្នឹងគឺគាត់អភិវឌ្ឍដីទឹកភ្លើងខ្យល់អញ្ចឹងត្រូវឲ្យមានដីឲ្យល្អដីឲ្យស្អាតរៀបចំហេដ្ឋារចនាសម្ព័ន្ធឲ្យត្រឹមត្រូវហើយបង្កបង្កើនកសិផលកសិកម្មនិងនេសាទបន្ទាប់មកទៀតនិយាយពីទឹកយើងត្រូវតែឲ្យមានទឹកគ្រប់គ្រាន់មានប្រឡាយរំដោះទឹកហើយអញ្ចឹងប្រឡាយលោកយាយតាមិនមែនធម្មជាតិអ្នកធ្វើឲ្យទេដែលយើងហៅថាប្រែកក្តីអូក្តីប្រឡាយក្តីវាតែមួយទេគឺជាប្រព័ន្ធផ្លូវទឹកបើយើងនិយាយសាមញ្ញទៅគ្រាន់ថាវាមានតូចវាមានធំទៅប៉ុណ្្នឹងទេណាលោកយាយតាមពុកម៉ែបងប្អូនវាគ្រាន់តែមានតូចវាមានធំទេហើយវាទំហំនៃការប្រកួតប្រជែងនិងបង្កបង្កើនសេដ្ឋកិច្ចហ្នឹងវាខុសក្រំតែខុសសម័យកាលគ្នាទេអញ្ចឹងកាលណារៀបចំទឹកឲ្យត្រូវរៀបចំប្រព័ន្ធទឹកបង្ហូរទៅណាពីណាទៅណាយកទឹកពីណាហើយបង្ហូរទៅណាហើយទាំងប្រព័ន្ធស្តុកទឹកទាំងប្រព័ន្ធរំដោះទឹកអានេះគឺជារឿងមួយដែលរាជរដ្ឋាភិបាលនៅក្នុងសម័យមុនយើងនិយាយអំពីរាជជាសម័យមុនឬក៏នគរខ្មែរយើងសម័យដូនតាគឺលោកគិតគូរអារឿងហ្នឹងមែនតើបាទដីទឹកភ្លើងខ្យល់ប្រព័ន្ធភ្លើងប្រព័ន្ធអីថាសម័យនោះអត់តមានអីល្អជាងយើងសម័យនេះទេប៉ុន្តែប្រព័ន្ធខ្យល់ហ្នឹងក៏យើងមិនសូវគិតដែរតែសម័យនេះត្រូវតែគិតទាំង4ហ្នឹងសម័យនេះត្រូវតែគិតដីទឹកភ្លើងខ្យល់ហ្នឹងត្រូវតែគិតឲ្យច្បាស់លាស់បើមិនអញ្ចឹងទេផលវិបាកវាធ្លាក់លើការអភិវឌ្ឍរបស់យើងនេះវារញនាវារបស់យើងឲ្យស្ទះវារញនាវាទៅមុខអត់រួចរញឡានកម្ពុជាឬក៏កណូតនាវាកម្ពុជានឹងទៅមុខអត់បានល្អទេដីទឹកភ្លើងខ្យល់ហ្នឹងគឺជាគោលនយោបាយមួយដែលគួរតែរៀបចំជាមេតូតក្នុងការអភិវឌ្ឍដីរៀបចំហ្មងបាទដីរៀបចំដីកសិកម្មដីអាស្រ័យផលដីលំនៅឋានរៀបចំឲ្យមានសំណាប់ធ្នាប់ដោះស្រាយវិវាទឲ្យបានល្អហេដ្ឋារចនាសម្ព័ន្ធត្រូវមានគ្រប់ជ្រុងជ្រោយច្រកលហកផ្លូវដីផ្លូវលំផ្លូវដឹកជញ្ជូនឲ្យបានគ្រប់ជ្រុងជ្រោយហើយគម្រោងមិនមែនរឿងហ្នឹងយើងមិនមែនគម្រោងអភិវឌ្ឍ10 20ឆ្នាំបានទេលោកយាយតាពុកម៉ែបងប្អូន
ប្រសិនបើលោកយាយលោកតាពុកម៉ែបងប្អូនជារដ្ឋាភិបាលបានដឹងថាពិបាកគិតពិបាកធ្វើមិនមែនខ្ញុំនិយាយអញ្ចឹងគឺថាលឿនឲ្យរដ្ឋាភិបាលឯងអត់អញ្ចឹងទេប៉ុន្តែសាកគិតខ្លួនឯងសម័យខ្លួនឯងធ្វើជារដ្ឋាភិបាលវិញមិនមែនចេញពីសង្គ្រាមមកមានធនធានក្នុងការប្រើបានស្រួលដូចមាត់អ្នកខ្លះថាទេមិនមែនមាត់អ្នកខ្លះហ្នឹងគឺថាពោលថាហោហែតប៉ែលោតហ្នឹងធ្វើចេញទេនិយាយស្រួលណាស់ហើយអ្នកខ្លះនិយាយដើម្បីចំណេញគឺថាស្រួលមកពោលឲ្យរួចពីមាត់ប៉ុន្តែបើធ្វើការសិក្សាស៊ីជម្រៅទៅបានដឹងថាពិបាកធ្វើណាស់ចេញអំពីខ្សត់ក្រមែនតែនហើយអត់មានធនធានប្រើស្រួលទេអញ្ចឹងគឺថាការអភិវឌ្ឍការធ្វើហ្នឹងគឺលំបាកលំបិនខ្លាំងខ្ញុំជឿអញ្ចឹងខ្ញុំអត់មានថាទន្ទោទៅខាងនេះទៅទន្ទោទៅខាងនោះតែធ្វើការសិក្សាស្រាវជ្រាវចេញពីការសិក្សារៀនសូត្របាទបាទដីទឹកភ្លើងខ្យល់ទឹកយើងត្រូវមានប្រភពទឹកដែលត្រូវណាអាទឹកណាដើម្បីទប់អាទឹកណាដើម្បីរំដោះកន្លែងណារំដោះទឹកកន្លែងណាផ្ទុកទឹកកន្លែងណាទាញទឹកហើយទឹកត្រូវដោះស្រាយមិនដើម្បីចាយចាយឲ្យសពចឹងចឹងក្នុងការអភិវឌ្ឍវិស័យកសិកម្មហើយតើកាលណាមានទឹកលោកយាយលោកតាកំភៃនឹងតែមានត្រីហើយយើងមានសំណាងភពសំណាងល្អណាស់យើងមើលសិក្សាអំពីប្រដំបានដំបានលើពិភពលោកលោកយាយតាប្រទេសយើងគឺជាប្រទេសអ្នកមានសុទ្ធតើអាហ្វ្រិកតើលោកយាយតាពុកម៉ែបងប្អូនពិបាករកទឹកណាស់បង្កបង្កើនកសិកម្មកសិផលមិនបានទេរស់នៅដោយវេទនាមានលុយមានន័យអីបើថាមានលុយមានលុយច្រើនមានលុយកាក់ច្រើនរត់ពីប្រទេសទៅនៅកន្លែងផ្សេងឃើញដោយសារតែលំបាកបង្កបង្កើនផលអោនៅតំបន់ត្រជាក់ខ្លាំងទៅមែនតើត្រជាក់ទៅខ្លាំងមែនតើចំណាយឲ្យយើងគឺមានដីទឹកភ្លឹងខ្យល់ល្អមែនតើគ្រាន់តែធ្វើការរៀបចំតែប៉ុណ្្នឹងឯងគ្រាន់តែធ្វើការរៀបចំឲ្យល្អតែប៉ុណ្្នឹងឯងប្រើទៅចំណេះរៀបចំតែគេវិញត្រូវដោះស្រាយជាមួយនឹងភាពខ្វះខាតប្រទេសដែលត្រជាក់គេដោះស្រាយជាមួយអាប្រទេសអាភាពខ្វះខាតអាប្រទេសដែលក្តៅខ្លាំងគេដោះស្រាយជាមួយនឹងបញ្ហាក្តៅខ្លាំងប៉ុន្តែសម្រាប់ទឹកដីខ្មែរយើងទឹកដីតំបន់អាស៊ីត្រូពិចនេះគឺថាត្រូវការតែចំណេះក្នុងការចាប់ចាញ់រៀបចំគ្រប់គ្រងទៅប៉ុណ្្នឹងឯងបាទអញ្ចឹងដើម្បីយើងនឹងថាវាមានផលប៉ះពាល់ផលប៉ះពាល់យើងធ្វើសិក្សាធ្វើការសិក្សារៀនសូត្រទៅហើយជំរុញកូនចៅឲ្យរៀនសូត្រឲ្យខ្លាំងទៅឲ្យបានខ្ពស់ទៅឲ្យបានច្រើនទៅអាហ្នឹងគឺដើម្បីអភិវឌ្ឍប្រទេសជាតិបាទឥឡូវនេះខ្ញុំសូមលើកត្រុសពាក់ព័ន្ធជាមួយនឹងពីសម័យបុរាណលោកតែងតែធ្វើបារាយលោកតែងតែធ្វើផ្លូវទឹកលោកតែងតែទាញទឹកពីតំបន់ភ្នំតំបន់កំពង់រៀបតំបន់ទន្លេសាបពីណាប្រហូរទៅណាគឺលោករៀបចំហើយច្បាស់លាស់អញ្ចឹងឥឡូវមកដល់សម័យយើងនេះវិញថាតើបើក្នុងនាមយើងជារដ្ឋាភិបាលតើយើងគួរគិតទេយើងដោះស្រាយយ៉ាងម៉េចទេតើយើងនៅត្រូវប៉ុណ្ណឹងហើមរស់របស់អ្នកដតីដែរឬទេអានេះយើងត្រូវគិតទាំងអស់គ្នាហើយយើងគួរតែធ្វើអត់បាទអញ្ចឹងឥឡូវឃើញពីផលចំណេញខ្ញុំលើកអំពីកត្តាខាងដើមយើងនិយាយពីផលប៉ះពាល់ពេលណាដែលយើងធ្វើផ្លូវទឹកយើងកាត់បន្ថយផលប៉ះពាល់ដល់ការអភិវឌ្ឍផលប៉ះពាល់ឬក៏ឧបសគ្គដល់ការអភិវឌ្ឍយើងត្រូវកាត់បន្ថយចេញហើយយើងនិយាយអំពីផលចំណេញវិញផលចំណេញកើតចេញពីកសិផលឬក៏ផលនៃសាស្ត្រនេះច្រើនណាស់មហិមាណាស់ហើយជួយដល់ការធ្វើដំណើរការធ្វើដំណើរជួយដល់ការដែលបង្កបង្កើននៅសេដ្ឋកិច្ចការចិញ្ចឹមជីវិតដែលមានប្រឡាយទឹកមានបង្ហូរទឹកផ្សេងៗមកអាចគ្រប់គ្រងប្រព័ន្ធកសិកម្មបានទៀតបាទអញ្ចឹងឥឡូវយើងចូលមកដល់ថាតើគម្រោងប្រជីវហ្វូណននឹងគេមានប្រមាណចំណុចខ្ញុំដឹងថាប្រមាណបងប្អូនខ្លះបានដឹងហើយពុកម៉ែបងប្អូនខ្លះមិនទាន់បានដឹងខ្ញុំសូមជម្រាបជូនថា
បើខ្ញុំស្រាវជ្រាវមើលក្នុងឯកសារដែលរាជរដ្ឋាភិបាលដាក់ជូនមកយើងឃើញថាឆ្លងកាត់ព្រែកជីកនេះគឺឆ្លងកាត់ខេត្តកណ្ដាលខេត្តកែបខេត្តកំពតជាមួយនឹងខេត្តតាកែវហើយព្រែកជីកនេះមានរចនាសម្ព័ន្ធគឺថាសន្ទះទ្វារទឹកនឹង3កន្លែងហើយស្ពាន11កន្លែងផ្លូវអមសងខាងប្រវែង108ម៉ែត្របាទលោកយាយតា108ម៉ែត្រតតឹងខាងលើ100ម៉ែត្រហើយតតឹងខាងក្រោម80ម៉ែត្រជម្រៅ5ម៉ែត្រ6ម៉ែត្រ5ម៉ែត្រជាងទៅ6ម៉ែត្របាទនេះគឺសម្រាប់ហើយគម្រោងនេះយើងចំណាយខ្ញុំបានស្ដាប់អាយដមសុនចន្ទុលអបញ្ញរដ្ឋមន្ត្រីសុនចន្ទុលបានប្រាប់គម្រោងនឹងគឺថាអស់ 1.7 ពលានឬក៏ថា 1.7 ពាន់លានបាទយើងមានការចំណាយថវិកាខ្ពស់អញ្ចឹងយើងទាំងបន្ទាប់អំពីលោកយាយតាពុកម៉ែបងប្អូនបានស្ដាប់អំពីគម្រោងអំពីផលចំណេញនិងផលខ្វះខាតយើងគួរតែធ្វើដែរឬទេបាទហើយយើងប៉ុន្តែខ្ញុំយល់មានយើងពាក់ព័ន្ធនឹងកត្តានយោបាយលោកយាយតាពុកម៉ែបងប្អូនច្បាស់ជាបារម្ភឬកត្តានយោបាយហើយពួកអ្នកលៀបពណ៌ពួកអ្នកលៀបពណ៌ឬក៏ពួកអ្នកដែលគាត់គេមិនពេញចិត្តឬក៏ថាកត្តាប្រទេសជិតខាងគេអត់ចង់ឲ្យប្រទេសមួយដែលឡើងខ្លាំងទេកាលណាប្រទេសមួយទៀតឡើងខ្លាំងប្រទេសដៃគូឡើងខ្លាំងពេកវាធ្វើឲ្យមានអនុភាពការអភិវឌ្ឍរបស់ខ្លួនឯងរាំងស្ទះឬក៏ផលប៉ះពាល់នឹងផលចំណេញដូចជាផលចំណេញនៃការដឹកជញ្ជូនរបស់ខ្មែរយើងឆ្លងកាត់តាមប្រទេសវៀតណាមយើងបង់ឲ្យវៀតណាមអញ្ចឹងវៀតណាមបានផលចំណេញអំពីការដឹកជញ្ជូនយើងដឹកនាំទៅតាមថៃនឹងបានផលចំណេញអំពីការដឹកជញ្ជូនរបស់ខ្មែរហើយប្រសិនបើយើងធ្វើអានឹងពុកយើងឡើងបង់ការដឹកជញ្ជូនទៅដល់ប្រទេសទាំងពីរប្រទេសជិតខាងអញ្ចឹងគេអត់ចង់ឲ្យយើងខ្លាំងខ្លួនឯងហើយកាលណាយើងមានផ្លូវទឹកយើងនឹងមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងមុនទៀតឥឡូវលោកយាយលោកតាពុកម៉ែបងប្អូនខ្ញុំលើកអំពីកត្តារឿងការប្រកួតប្រជែងរវាងអាមេរិកនិងចិនទៅចុះអានេះយើងនិយាយពីកត្តាពិភពលោកមិញយើងនិយាយពីកត្តានៅក្នុងស្រុកយើងនិយាយពីកត្តាពិភពលោកយើងមើលអំពីតំបន់ផ្លូវទឹកដែលកាត់តាមសិង្ហបុរីត្រូវបង់លុយឲ្យសហរដ្ឋអាមេរិកហើយនឹងសិង្ហបុរីខ្លាំងមែនទែនក៏ប៉ុន្តែនៅពេលដែលចិនឃើញអំពីការប្រកួតប្រជែងហ្នឹងគេអត់ចង់បង់ឲ្យដៃគូទេពីព្រោះដៃគូចំណេញអំពីការដឹកជញ្ជូនហ្នឹងរាប់ពាន់លានដុល្លារអញ្ចឹងឥឡូវចិនកំពុងតែសិក្សាពិភាក្សាឬក៏គម្រោងជាមួយនឹងប្រទេសថៃដើម្បីជីកប្រេកកាត់ប្រទេសថៃកាត់នៅតំបន់អេសានប្រទេសថៃដែលជាប់នឹងម៉ាឡេស៊ីដើម្បីបន្ថយឬក៏បង្រួញផ្លូវដឹកជញ្ជូននឹងឲ្យវាតិចឲ្យវាខ្លីកាលណាបើដឹកជញ្ជូនឆ្ងាយឆ្លងកាត់សិង្ហបុរីនេះវាឆ្ងាយឆ្ងាយរាប់ពាន់គីឡូប៉ុន្តែនៅពេលដែលលុបដែលកាត់តាមចុងអេសានប្រទេសថៃវានឹងធ្វើឲ្យការដឹកជញ្ជូនចិតឲ្យនឹងវាថយតម្លៃនៃការដឹកជញ្ជូនឃើញទេហើយកាលណាបើចុះសួរថាពាក់ព័ន្ធអីសួរលោកគ្រូពាក់ព័ន្ធអីនឹងអាការគាត់ឲ្យវាតម្លៃដឹកជញ្ជូនវាចុះបាទពុកម៉ែបងប្អូនលោកចេះតាកាលណាបើថ្លៃដឹកជញ្ជូនថោកយើងអាចលក់តំណែងធូរថ្លៃបើកាលណាលក់តំណែងធូរថ្លៃបានមនុស្សនឹងមានលទ្ធភាពក្នុងការប្រើប្រាស់ច្រើនបើកាលណាមនុស្សប្រើប្រាស់ច្រើនគេហៅថាតម្រូវការច្រើនអញ្ចឹងវានឹងបង្កើនឲ្យការផលិតសង្វាក់ផលិតផលនោះវានឹងមានការបង្កើនឡើងហើយកាលណាបើបង្កើនឡើងគេត្រូវបង្កើនលើអីគេត្រូវបង្កើនបុគ្គលិកគេត្រូវបង្កើនរូបធាតដើមក
កាលណាបរិបធិណាមដំឡាក់ដំឡើងឧទាហរណ៍ពោតនំដែលផលិតពីពោតអញ្ចឹងកសិករនឹងត្រូវបន្តបង្កើននៅការផលិតពោតផលិតស្រូវនឹងឲ្យកាន់តែច្រើនជាងមុនទៀតហើយកាលណាបើផលិតស្រូវផលិតពោតនឹងកាន់តែច្រើនតម្រូវការនៃការប្រើសាំងប្រើប្រេងប្រើជីក៏រឹតតការឡើងទៀតកាលណាបើប្រើជីកាន់តែកើនឡើងរោងចក្រជីត្រូវបង្កើនកម្លាំងពលកម្មទៀតអញ្ចឹងកាលណាបើកម្លាំងពលកម្មកើនឡើងទៀតមនុស្សមានការងារធ្វើគ្រប់គ្នាមានការងារធ្វើច្រើនមានលុយចាយនៅពេញដៃអញ្ចឹងមានឱកាសក្នុងការទៅធ្វើទេសចរធ្វើដំណើរទេសចរកំសាន្តទៅកន្លែងផ្សេងផ្សេងកាលណាបើទៅកន្លែងទេសចរផ្សេងផ្សេងអ្នកលក់ម្ហូបអាហារអ្នកលក់វត្ថុសាវរីយ៍អ្នកថតរូបអ្នកធ្វើហ្គាយមានលុយកាក់ចាយច្រើនហើយបើមានការងារមានចំណូលច្រើននៅតំបន់ទេសចរពួកទេសចរក៏មានលុយមានកាក់មានឱកាសចូលហាងទំនើបចូលហាងបាយញ៉ាំគុយទាវញ៉ាំបបរញ៉ាំអីរាល់ថ្ងៃញ៉ាំកាហ្វេព្រោះឲ្យហាងកាហ្វេហាងបាយត្រូវបង្កើនទៀតបង្កើនអីបង្កើនកម្លាំងពលកម្មបង្កើនកម្លាំងលក់ការបង្កើនកម្លាំងលក់កម្លាំងពលកម្មកម្លាំងនៃការស្រូបទាញទិញផលិតផលដើមមានសាច់គោសាច់ជ្រូកគុយទាវបន្លែបកាធ្វើឲ្យកសិករមានការធ្វើផលិតនៅតំណែងជាច្រើនទៀតដើម្បីផ្គត់ផ្គង់អញ្ចឹងចរន្តនៃសេដ្ឋកិច្ចនេះគឺថាវារឹងវាហូរខ្លាំងតែម្ដងណាលោកនិយាយតែនឹងគ្រាន់តែកាត់បន្ថយការដឹងជួនមួយនឹងអត់និយាយពីការកាត់បន្ថយអារឿងផ្សេងផ្សេងតែបើកាត់បន្ថយបានទាំងផ្សេងផ្សេងទៀតគឺថាខ្លាំងមែនតើបាទលោកនិយាយតែនេះគឺជាចរន្តសេដ្ឋកិច្ចដែលខ្ញុំនឹងធ្វើការវិនិច្ឆ័យដែលថាការសិក្សាស្រាវជ្រាវខ្ញុំមានច្រើនណាស់តំណៃដែលពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍបាទអញ្ចឹងយើងសូមបីតែឃើញថាប្រទេសដែលមានការអភិវឌ្ឍខ្លាំងខ្លាំងនោះគេក៏មានផែនការជីកប្រេងមានផែនការក្នុងការដឹកជញ្ជូនទំនិញផ្លូវទឹកពេលដែលចិនចង់ខ្លាំងចង់ទាញនៅការបង់ប្រាក់តាមសេវាដឹកជញ្ជូនឆ្លងកាត់សមុទ្រចិនឲ្យអាមេរិកបង់លុយដើម្បីបង្កើននៅការអភិវឌ្ឍគេហ៊ានចាក់ដល់ទៅចាក់នៅដីលុបសមុទ្រដឹកទាំងឡានទាំងឡានដើម្បីលុបសមុទ្រធ្វើទៅជាកំពង់ផែឬក៏ទៅជាកន្លែងចតនាវាឬក៏ទៅជាតំបន់ control ក៏បានដែរឃើញនេះគឺមិនមែនតែយើងទេសម័យពីដើមក៏មានបង្ហាញឲ្យឃើញថាដើម្បីការអភិវឌ្ឍយើងត្រូវដោះស្រាយការដឹកជញ្ជូននេះគឺជាចាំបាច់ហើយឈានមកដល់សម័យពាក់កណ្ដាលសតវត្សទី15យើងឃើញថាការនាវាចតដឹកជញ្ជូនទំនិញនិងការដោះដូរទំនិញតាមជើងសមុទ្រគឺស្វិតស្វាញមែនតែនរៀងចក្រភពអឺរ៉ុបពួកអឺរ៉ុបបាទអេស្ប៉ាញព័រទុយហ្គាល់អង់គ្លេសបារាំងអីជាដើមហ្នឹងហើយនៅមកដល់សម័យនេះក៏នៅតែការដឹកជញ្ជូនប្រកួតប្រជែងទំនិញនេះគឺត្រូវសំខាន់ណាស់អញ្ចឹងដើម្បីបង្កឬក៏បន្តនៅសក្តានុពលឲ្យកម្ពុជាមានមុខមានមាត់មានទឹកមាត់ប្រៃនៅក្នុងពេលវេលាទៅមុខទៀតយើងត្រូវតែខ្លាំងខ្លួនឯងត្រូវតែមានដង្ហើមដកខ្លួនឯងតើត្រូវទេលោកយាយតាពុកម៉ែបងប្អូនពុកម៉ែបងប្អូនបានស្ដាប់វីដេអូនេះតាំងពីដើមមកគឺយើងនឹងឃើញយើងនឹងថាវាមានផលចំណេញប៉ុណ្ណាអញ្ចឹងមិនមែនយើងធ្វើតែយើងទេប៉ុន្តែលោកយាយតាត្រូវដឹងថាគេចេះតែមានហេតុផលហើយដើម្បីរាំងស្ទះកុំឲ្យយើងធ្វើណាអញ្ចឹងប្រសិនបើជាលោកយាយតាជាប្រទេសជិតខាងយើងដែលមិនចង់ឲ្យយើងខ្លាំងតើលោកយាយតាត្រូវធ្វើម៉េចយើងមិនត្រូវដឹងផ្ដាល់យើងមិនត្រូវចោតប្រកាន់យើងមិនត្រូវមួយបង្កាច់
ដើម្បីឲ្យប្រទេសធំទៀតដាក់ទណ្ឌកម្មឬក៏ធ្វើទុកទោសអញ្ចឹងវាចោលថាប្រជាជនគឺដាក់កងទ័ពចិនអីចឹងទៅឬកំពុងផែស្វ័យយ័តកោះកុងឬក៏កម្ពុជាឬក៏កំពុងសោមឬក៏រៀមហ្នឹងគឺជាការដែលដាក់កងទ័ពចិនអញ្ចឹងទៅហេតុផលដែលគេរឿងអញ្ចឹងដើម្បីអីដើម្បីអាមេរិករឿងហើយអាមេរិកកាំងគេរឿងវារាំងស្ទះយ៉ាងម៉េចយើងហ្នឹងគឺរាំងស្ទះក្នុងការអាការអភិវឌ្ឍហើយតផលប៉ះពាល់បានទៅលើនរណាគេបានមកលើយើងពុកម៉ែបងប្អូនលោកយាយតាកូនចៅយើងនឹងឯងដែលមានផលប៉ះពាល់អញ្ចឹងយើងអត់ត្រូវខ្វល់ឬក៏អត់ត្រូវខ្លាចអត់ត្រូវតាមការលៀបពណ៌ឬក៏អ្នកនយោបាយនិន្នាការដែលរត់ចោលសពគឺក៏និន្នាការនយោបាយដែលមិនគ្រប់គ្រងនៅអ្វីជាប្រយោជន៍យើងទេគេអាចនិយាយហើយគេអាចមិនអត់បាយស្លាប់ទេណាឧទាហរណ៍ណាលោកយាយតាខ្ញុំនិយាយនេះមិននិយាយខាងណាទេខ្ញុំសូមនិយាយឲ្យត្រង់ចឹងមកអូតើហៅថាខ្ញុំអ្នកប្រឆាំងឡូវថាខ្ញុំអ្នកប្រឆាំងខ្ញុំអាចនិយាយលៀបពណ៌អាក្រក់មែនតើហើយខ្ញុំនៅក្រៅស្រុកខ្ញុំរស់ប៉ុន្តែលោកយាយតាងាប់ឧទាហរណ៍ថាគេនិយាយឲ្យដាក់តន្តកម្មទៅដល់រដ្ឋាភិបាលចុះដាក់តន្តកម្មរដ្ឋាភិបាលរដ្ឋាភិបាលលោកមានលុយមានកាក់ចាយអត់ងាប់ទេអត់ស្លាប់ទេតែអ្នកដែលស្លាប់គឺពួកយើងអញ្ចឹងសូមឲ្យយើងធ្វើការសិក្សាឲ្យនៅជាកណ្ដាលឲ្យយល់ជាកណ្ដាលអំពីផលចំណេញនិងផលប៉ះពាល់ហើយយើងត្រូវបើកភ្នែកឲ្យទូលាយមើលទៅក្នុងអតីតកាលហើយមើលទៅប្រទេសជុំវិញពិភពលោកដែលគេកំពុងតែអភិវឌ្ឍមធ្យោបាយដឹកទំនិញទៅតាមផ្លូវទឹកគឺនៅតែត្រូវការសរុបមកវិញផលចំណេញកើតអំពីការធ្វើប្រជិកហ្វូណនក៏ដូចជាកំពុងផែគឺមានតែផលចំណេញជាច្រើនមែនតែននេះពាក់ព័ន្ធជាមួយនឹងការធ្វើការអភិវឌ្ឍនេះឥឡូវជាចុងក្រោយខ្ញុំសូមសួរដាក់សំណួរទៅវិញតើកម្ពុជាគួរតែមានផ្លូវទឹកដឹកជញ្ជូនសេដ្ឋកិច្ចដែរឬទេនេះខ្ញុំសូមសួរទៅអស់លោកវិញថាតើកម្ពុជាត្រូវការមានផ្លូវទឹកនិងកំពង់ផែដឹកទំនិញដែរឬទេទី1តើកម្ពុជាប្រសិនបើនឹងត្រូវមានតើគួរធ្វើកន្លែងណាទើបសមរម្យទើបត្រឹមត្រូវនេះប្រសិនបើពុកម៉ែបងប្អូនមានមតិយោបល់និងគំនិតល្អសូមខមមិននៅក្នុង Channel YouTubeប្រាប់បរមរាជគ្រូតមរៈចោះខ្ញុំនឹងធ្វើការអានហើយមានអ្វីដែលល្អឬក៏មានអ្វីដែលមិនគួរឲ្យប្រតិកម្មខ្ញុំនឹងធ្វើវីដេអូមួយទៀតដើម្បីឆ្លើយតបនេះខ្ញុំសុំសួរតាំងពីអញ្ចឹងថាកម្ពុជាគួរតែមានផ្លូវដឹកជញ្ជូនទឹកទេធ្វើដំណើរទឹកទេទី1ទី2តើគួរមានកំពង់ផែដែរឬទេហើយគួរតែធ្វើនៅទីណានៅកន្លែងណាហើយខ្ញុំសុំសួរមួយសំណួរទៀតថាដើម្បីកាត់បន្ថយតម្លៃការដឹកជញ្ជូនតើកម្ពុជាគួរធ្វើទៅតាមមធ្យោបាយណាឬក៏ជ្រើសរើសយកមធ្យោបាយណាបងប្អូនបងប្អូនដឹងយល់ឬក៏អស់លោកទាំងខាងប្រឆាំងក្តីទាំងខាងស្របក្តីមានកំណត់យោបល់យ៉ាងណាសូមឆ្លើយតបជាមួយនឹងក្នុងខមមិននេះចុះខ្ញុំរីករាយស្វាគមន៍ទាំងសងខាងខ្ញុំមិនប្រកាន់ទេខ្ញុំសូមគោរពនិងថ្លែងអំណរគុណទាំងសងខាងនេះសម្រាប់វីដេអូដែលខ្ញុំធ្វើអំពីប្រជិកហ្វូណនដែលជាប្រធានបទមួយដែលកំពុងតែរដ្ឋាភិបាលកំពុងនឹងធ្វើនៅក្នុងថ្ងៃស្អែកថ្ងៃទី5នេះហើយហើយក៏ជាថ្ងៃខួបកំណើតរបស់អគ្គមហាសេនាបតីតេជោហ៊ុនសែនដែរខ្ញុំសូមអបអរចំពោះលោកអ៊ំហើយចំពោះគម្រោងប្រជិកហ្វូណនសម្រាប់ខ្ញុំឃើញថាមានផលចំណេញច្រើនមានផលប្រយោជន៍ច្រើនសម្រាប់ជាតិខ្ញុំ
ញុំអត់និយាយថាយ៉ាងម៉េចទេតែខ្ញុំសូមនិយាយថាមានផលប្រយោជន៍និងផលល្អនិងផលចំណេញសម្រាប់ប្រទេសជាតិសម្រាប់ប្រជាជនយើងច្រើនបាទអញ្ចឹងលោកយាយតាវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងហើយខុសត្រូវយ៉ាងណាសូមសំណាក់ខន្តីអភ័យទោសដល់ខ្ញុំបាទជាអ្នកសិក្សាស្រាវជ្រាវពាក់ព័ន្ធនឹងកត្តាសង្គមទាំងមូលហើយមានអ្វីដែលខ្វះខាតលើសលួសសូមអធិស្ឋានសំណាក់ខន្តីអភ័យទោសជាចុងក្រោយមានតែខ្ញុំសូមជូនពរលោកជំទាវលោកអាដាមលោកអុកញ៉ាលោកមន្ត្រីកុងសីខបដីគ្រប់ឋានានុក្រមទាំងអស់ហើយសូមជូនពរពុកម៉ែបងប្អូនជួបតែសេចក្តីសុខសេចក្តីប្រសើរហើយខ្ញុំសូមថ្លែងអំណរគុណនិងសូមអរព្រគុណនិងសូមគោរពជម្រាបលា